បងប្អូនណាខ្លះឲ្យទៅដល់រដូវបុណ្យទាននឹកស្រុកកំណើតនឹកផ្ទះនឹកយាយតាពុកម៉ែបងប្អូនពិសេសគឺខែភ្ជុំតែម្ដងនឹកឃើញកាលពីក្មេងយាយធ្លាប់បង្រៀនឲ្យវេចនំអន្សមនំបត់នំគមរត់លេងជីសេះស្លឹកចេកកាត់វាលកាត់ស្រែដល់ពេលធំឡើងអញ្ចឹងឲ្យតែពេលជិតដល់បុណ្យម្ដងគឺសបាយអតែម្ដងតែពេលបនជាប់អត់ចង់លាអត់តាច់ចិត្តឃ្លាតឆ្ងាយពីពុកម៉ែស្រុកកំណើតមកវិញទេមានតែអ្នកនៅឆ្ងាយពីផ្ទះនោះទេទើបយល់អារម្មណ៍មួយនឹងខ្ញុំសង្ឃឹមថាបងប្អូនដែលមើលវីដេអូនេះហើយនឹងនឹកដល់អនុស្សាវរីយ៍ជាច្រើនកាលនៅពីក្មេងជាមួយយាយតាពុកម៉ែបងប្អូននារដូវភ្ជុំនេះជម្រាបសួរបងប្អូនថ្ងៃនេះនាងខ្ញុំឆែសុផាន់បានចុះមកដល់តំបន់មួយនៃខេត្តកំពង់ស្ពឺដើម្បីជួបជាមួយនឹងលោកយាយលោកអ៊ំមើលពីការវេចនំអន្សមរបស់គាត់ឃើញថារដូវភ្ជុំបិណ្ឌបានចូលមកដល់ហើយអញ្ចឹងហើយថ្ងៃនេះយើងមកមើលពីការវេចនំអន្សមនៅតាមតំបន់របស់អ៊ំអ្នកខេត្តកំពង់ស្ពឺអញ្ចឹងតើគាត់ធ្វើបែបណាខ្លះហើយវីដេអូថ្ងៃនេះក៏សូមអរគុណដល់ក្រុមហ៊ុន True Home ផងដែរដែលតែងតែឧបត្ថម្ភដល់វីដេអូរបស់នាងខ្ញុំបើសិនជាបងប្អូនមានបំណងចង់សាងសង់ផ្ទះនៅក្នុងក្តីស្រមៃសង់ដោយទំនុកចិត្តបងប្អូនក៏អាចជ្រើសរើសជាមួយនឹងក្រុមហ៊ុន True Home បានអញ្ចឹងបងប្អូនតោះទៅមើលពីការវិនិច្ឆ័យសំរបស់គាត់ទាំងអស់គ្នាជម្រាបសួរអ៊ំជម្រាបសួរមីងចាថ្ងៃនេះយើងវិនិច្ឆ័យសំហើយនំសំថ្ងៃនេះអ៊ំវិនិច្ឆ័យសំអីខ្លះអ៊ំវិនិច្ឆ័យសំជ្រូកសំជ្រូកនំជៀលហើយនឹងនំមកអូនំមកនឹងធ្វើដែរពីឆ្លាក់ក្រចេកអញ្ចឹងសំជ្រូកយើងថ្ងៃនេះមានគ្រឿងអីខ្លះអ៊ំគ្រឿងចេញគឹមយើងមានកោនេះហើយស្នូលនេះអ៊ំលាយហើយចាហើយតែនេះនៅលាយកោលាយវិចេងមួយដែរហើយនេះអត់លាយអីស្ដាយអត់លាយអីទេចំពោះអង្គរវិញអ៊ំត្រាំហើយហើយត្រាំហើយហើយលាងទឹកស្អាតអូយើងត្រាំរយៈពេលប៉ុន្មានម៉ោងដែរអ៊ំយើងត្រាំ2ម៉ោងហ្នឹងអូអញ្ចឹងតោះអ៊ំតោះយើងទៅលាងអង្គរអ៊ំហាត់អីយើងចាំបាច់លាយអំបិលស្ករប៊ីចេងហ្នឹងអាហ្នឹងអត់វាមានជាតិអូចូលជាតិអង្គរអញ្ចឹងចាហើយពេលយើងញ៉ាំទៅឆ្ងាញ់ញ៉ាំទៅឆ្ងាញ់នៅខាងគាត់ខាងកំពង់ស្ពឺបងប្អូនគាត់អត់ប្រើដូងទេគាត់ប្រើតែអំបិលស្ករប៊ីចេងទេសម្រាប់លាយអង្ករណាហើយអង្ករក៏អត់ឆាដែរបងប្អូនគឺគាត់ច្បល់បែបនេះយើងលាយគ្រឿងបែបនេះអ៊ំគាត់ថាធ្វើបែបនេះនំយើងអត់ងាយនឹងផ្អូមឥឡូវគាត់លាយអង្ករហើយចាប់ផ្ដើមវិញសាច់ជ្រូកយើងយកសាច់លាយខ្លាញ់ឬក៏3ជាន់អូសាច់3ជាន់ស្លឹកចេកនេះអ៊ំ5ថ្ងៃឬរោលភ្លើង5ថ្ងៃអារោលភ្លើងខ្ញុំកាត់ក្រោយអញ្ចឹងទៅនេះអញ្ចឹងបានវារវល់នុកវិញអអញ្ចឹងស្លឹកយើងរោលភ្លើងក៏បាន5ថ្ងៃក៏បានអ៊ំតែបើយើងយកទៅស្រុះមួយទឹកក្តៅបានដែរអត់យកទឹកក្តៅក៏បានមិនអត់ដាំទឹកក្តៅគេបើកាត់ភ្លើងជ្រុះធម្មតាគេវិចគ្រប់ផ្ទះមែនអ៊ំឲ្យតោះជប់ជុំគេវិចទៅខ្លួនគេអត់ទៅគេចង់មើលអ្នកមានក៏មានអីចឹងទៅគេដូចតែគេទី2គីឡូអីចឹងទៅវិញគ្រប់គ្នាចឹងណាចាផ្ទះចឹងណាគ្រប់ផ្ទះចំពោះនំខ្មែរអ៊ំចេះច្រើនទេអ៊ំចានំទៀននំអីនឹងនំទៀនហ្នឹងនំម៉េចវិញអ៊ំនំគោមកអូនំទៀនហ្នឹងគេហៅនំគោមស្រុកយើងហៅនំគោមតាហ្នឹងហើយអីនៅស្រែនេះជានំទៀននំទៀនហើយហេតុអីបានគេហៅនំគោមថានំទៀនអ៊ំដឹងមិនខ្ចបើចាស់តាមទៅតទាំងនេះគេយកសាច់ប្រភេទណាវិញឆ្ងាញ់អ៊ំសាច់បីជាន់បើយើងពីដើមដូចជាឮសូថាគេប្រើខ្លាញ់សុទ្ធមែនទេដើមគេណាតែខ្លាញ់ផងចាឥឡូវនេះគេប្រើអូគឺសាច់ហមឆ្ងាញ់វិញស្ងោរវាអត់រលាយចា
េលដែលមកវិចនំជុំអ៊ំចាស់ចាស់បែបនេះនឹកកាលពីក្មេងធ្លាប់វិចជាមួយនឹងយាយគាត់វិចនំបែបហ្នឹងឲ្យតែជុំម្ដងម្ដងគឺថាវិចច្រើនច្រើនណាបងប្អូនអត់វិចតិចតិចទេហើយនំរបស់គ្រួសារខ្ញុំវិចធំធំវិចធំធំហើយវិចច្រើនច្រើនទៀតដល់ថ្ងៃនេះមកបានវិចជុំអ៊ំអ៊ំអញ្ចឹងមានអារម្មណ៍ថាគំភើបម្យ៉ាងដែរសុបាយហើយរំភើបម្យ៉ាងដែរហើយអ៊ំអ៊ំក៏គាត់មើលទៅគាត់មានអារម្មណ៍ថាសុបាយហើយពិសេសមែនទែនយើងវិចនៅក្រោមដើមឈើតែម្ដងបងប្អូនហើយខាងក្រោយខ្នងខ្ញុំហ្នឹងគឺថាវាស្រែខៀវស្ងាត់ថ្ងៃនេះល្អមែនទែនអត់ទៅមានថ្ងៃក្តៅខ្លាំងទេអញ្ចឹងហើយអាចវិចបាននៅក្រោមដើមឈើអញ្ចឹងអ៊ំអ៊ំរស់នៅតំបន់នេះតាំងពីក្មេងមកមែនទេអូតាំងពីកំណើតមកចាអញ្ចឹងនៅនៅស្រុកណាពីកាអ៊ំនៅពីក្មេងមានបំទៀនអញ្ចឹងនៅតាមវត្តហ្នឹងគេលេងអីខ្លះហើយអីខ្លះដែលលបាយអីខ្លះដែលមានអារម្មណ៍ថាសុបាយជាងគេអ៊ំខ្ញុំតាំងនៅក្មេងខ្ញុំចូលដែលបានដើរបំទីហងមែនមែនតើនៅក្មេងខ្ញុំចូលដែលបានដើរបំទីទេទៅតាមវត្តចឹងទៅមែនទៅតាមវត្តជាប្រៃអីចឹងវត្តជុំមកវិញអីអាហ្នឹងដូចជាចូលឆ្នាំហ្នឹងណាមិញប៉ុន្តែជុំអញ្ចេះគេធ្វើអីខ្លះនៅតាមវត្តតែនំធ្វើអីចឹងទៅគេទៅវត្តទៅវាយចឹងនំសមអីចឹងទៅហើយបាយលោអីចឹងចាស់ដែរបន់ចឹងទៅតាំងពីក្មេងមកខ្ញុំតែងឃើញពេលបន់ជុំអីចឹងចាស់ចាស់គាត់វិចនំសមមូលហេតុអីបានគាត់វិចនំសមអត់ដែរខានអ៊ំអាហ្នឹងតាមអដៅចឹងមកទៅមានទំនាប់ពីដើមចឹងមានទំនាប់ចាស់ចាស់មកចឹងណាចាគាត់អត់ដែលចោលទេខែជុំបិណ្ឌក្រៅពីនំសមគាត់វិចអីខ្លះទៀតអ៊ំមាននំអីខ្លះទៀតនំសមនំជៀលគាត់វិចនំគោសមជែកចឹងថ្ងៃនេះអ៊ំវិចសំជែកដែរអត់អត់មានហងអត់វិចទេណាវិចតែសំជ្រូកទេណាចាចាខ្ញុំឃើញនំសំនេះដូចជាមានគេវិចក្បាលមួយចឹងក្បាលពីរនិងក្បាលជ្រុងទៀតចាអ៊ំចេះវិចក្បាលជ្រុងដែរអត់ចេះអត់ទេណាអត់ដែរគឺចាញ់ដែរយ៉ាងជាងនេះអត់ទេខ្ញុំអត់ចេះវិចទេតាអត់ចេះវិចអត់ដែរឃើញនិយាយធឿនខ្ញុំធ្លាប់ឃើញគេធ្វើបានស្អាតតែខ្ញុំអត់ចេះវិចទេដេញទៅដេញមាន់ជីចៅអ៊ំមាន់ចឹងហ្នឹងអ៊ំមួយទៀតខ្ញុំឮសូថាកាលពីបុរាណមកតាំងពីបុរាណមកគឺមានរបៀបទុកនំធ្វើមិនខ្ចាំឲ្យឆាប់ខូចថ្ងៃអូយកនំនំនំជៀលអត់ទេនំសោមយើងហ្នឹងគេទុកមិនបានយូរអ៊ំបានយូរបានមួយខែអត់ទុកបានទេគាត់តែឆ្អើទេឆ្អើឆ្អើបានយូរយូរ10ថ្ងៃហ្នឹងអើចឹងចឹងគាត់និយាយមិនសមមកគាត់កាប់អើបើកាប់ដីកាប់អីអាហ្នឹងតងអីនោះអីអាហ្នឹងខ្ញុំមិនដឹងដែរតាមអត់ទេពីចាស់ចាស់ពីនន់មិនតាមលឺដាក់ក្នុងក្អមណៃអានោះដាក់ក្នុងក្អមហ្នឹងអាក្អមយើងហ្នឹងដាក់ក្នុងក្អមហ្នឹងដងទឹកហ្នឹងអើខ្ញុំឮសូថាគេយកទៅកប់ដីកប់កប់ក្នុងផុកក្នុងអីមិនហ្នឹងមិញខ្ញុំមិនដែរថាទេបើណាអត់ដែរទេបើដាក់ក្នុងក្នុងក្អមខ្ញុំគាត់ឮប៉ុន្តែគាត់ខ្ញុំមិនដែរធ្វើទេគាត់ថានឹងទុកបានយូរចាតែស្អើភាច្រើនតែស្អើខ្ញុំឃើញតែស្ពឺនេះតែស្អើឃើញតែស្អើតាមលំបំតាមអីចឹងណាអូនបងប្អូនចំពោះការថែរក្សានំសំធ្វើមិនឲ្យបានយូរគាត់ថាគ្រាប់តលឺគេថាតែទេដាក់ក្នុងក្អមឬក៏យើងយកទៅកប់ក្នុងដីក្នុងអីអញ្ចឹងទៅប៉ុន្តែភាគច្រើននៅខាងតំបន់គាត់គឺគាត់ឆ្អើយកទៅឆ្អើលើភ្លើងតាមខ្ញុំវិញខ្ញុំធ្លាប់ឮសូប៉ារបស់ខ្ញុំគាត់និយាយពីចំនួនតាចំនួនតាទួតអីមកគាត់ធ្លាប់តស្ងោនសងគាត់ហើយគាត់យកទៅច្រកនៅក្នុងថង់ប្លាស្ទិកអីអញ្ចឹងទៅហើយគាត់យកទៅតម្លាក់នៅក្នុងបាតស្រះអីចឹងទៅដើម្បីថែរក្សាសំនឹងឲ្យបានយូរតែការពិតបែបណាខ្ញុំក៏អត់ច្បាស់ដែរបងប្អូនហើយបើយើងធៀបមកសម័យយើងឥឡូវវិញគេច្រើនតែប្រើទុកក្នុងទូទឹកកកយើងរុំជាមួយនឹង
ថង់ប្លាស្ទិកអីចឹងទៅយើងយកទៅដាក់នៅក្នុងទូកកទៅហើយថ្ងៃណាដែលយើងចង់ញ៉ាំយើងអាចយកមកញ៉ាំបានយើងយកមកកម្ដៅញ៉ាំបានហើយនំរបស់យើងសាច់នៅល្អនៅស្អាតសម័យឥឡូវងាយស្រួលមែនទែនបងប្អូនយើងមានទូទឹកកកអាចថែរក្សាបានគ្រប់បែបយ៉ាងអ ông ខ្ញុំលើសោថាស្ងោអូនសំដាក់ត្របស្លឹកលហុងឲ្យលះផុយណាចុះបើក្រៅពីស្លឹកលហុងយើងអាចប្រើស្លឹកអីផ្សេងត្របបានទេអត់ដែរតែស្អីលើខាងស្លឹកអាស័យចុះអ ông មិញថាស្លឹកអាស័យហ្នឹងស្លឹកអាស័យហើយអាស័យអីក៏បានដែរមែនទេស្អីអីក៏ស្លឹកម្យ៉ាងដែរតាថ្ងៃនេះចេះបានប្រមុខទៀតហើយបងប្អូនអត់ដែលដឹងទេធ្លាប់វិចនំសំដែរប៉ុន្តែអត់ដែលដឹងថាស្លឹកលហុងស្លឹករស្មីយើងនឹងអាចជួយឲ្យនំឆាប់ឆ្អិនឆាប់ផុយទេអត់ដែលដឹងសោះទៅទៅលើកទី1ជួបនឹងអ៊ំគាត់ប្រាប់ចាស់ចាស់បុរាណយើងបិញនិយាយទៅប្រកែមែនទេណាអ៊ំយើងវិចនំសំរួចរាល់ហើយបងប្អូនសំជ្រូកយើងឥឡូវចាប់ផ្ដើមយកទៅស្ងោសិនយើងទ្របស្លឹកលហុងហើយនៅក្រោមស្លឹកលហុងយើងទ្របច្បាំងទៀតចាហេតុអីចាំបាច់ដាក់ច្បាំងអ៊ំដាក់ដើម្បីកុំឲ្យខ្លាចខ្ទះអពេលស្ងោរអំសោមានខ្លាចខ្ទះដែរចាតែពេលយើងអស់ទៅទៅខ្លាចចឹងយើងរៀបមិនអ៊ំរៀបចឹងហ្នឹងមែនបងប្អូនឥឡូវស្ងោយូរហើយស្ងោតាំងពីម៉ោង11ជាងមករហូតដល់ឥឡូវឆ្អិនហើយបងប្អូនអញ្ចឹងចាប់ផ្ដើមស្រង់ហើយអង្សមថ្ងៃនេះស្ងោមេឃភ្លៀងផងអីផងស្ងោបដើភ្លៀងបដើអង្គថាស្ងោបដើភ្លៀងបដើប៉ុន្តែរដូវភ្ជុំតែប៉ុណ្្នឹងឯងបងប្អូនមានភ្លៀងមានភ្ជុំហើយជ្រុំប៉ុណ្ណាឯងឥឡូវនេះបងប្អូនសំឆ្អិនប៉ុន្តែចាស់ចាស់បាត់អស់ខ្លះហើយនៅសល់តែអ៊ំមួយដោយសារជើងឆ្អិនរៀងយប់ពេកអញ្ចឹងទៅគាត់ត្រូវការរៀបចំបាយទឹកឲ្យកូនចៅនៅផ្ទះអញ្ចឹងណាឥឡូវនេះឆ្អិនសំហើយខ្ញុំយកទៅរៀបចំឲ្យអ៊ំតិចសិនឥឡូវនំសំយើងឆ្អិនហើយអ៊ំតើយើងនាំគ្នាភ្លក់សាកមើលខ្ញុំចង់ដឹងរសជាតិដោយសាររបៀបវិចយើងប្រហែលជាខុសគ្នាតិចតួចអញ្ចឹងហើយយើងអាចភ្លក់មើលរសជាតិថារសជាតិនៅខាងតំបន់អ៊ំមិនដែរអញ្ចឹងណាចាសាច់នំស្អាតបងប្អូនម៉ត់ល្អគេហៅថាម៉េចអ៊ំហៅសាច់លាយលាយបានល្អចាសាច់អង្ករលាយបានល្អមកអ៊ំភ្លក់ឲ្យអ៊ំភ្លក់មុនគេចង់គេI don't know.
ខ្លួនឯងលេខខ្លួនឯងស្នាដៃខ្លួនឯងមីងណាអត់តន់ហូបផងមីងថាឆ្ងាញ់បាត់ហើយហ្នឹងសាប់មិនសាប់ប្រៃមិនប្រៃហ្មងឆ្ងាញ់បងប្អូនពេលត្បិតតែគាត់វិចធម្មតាអត់ដាក់ដូងដាក់អីពិតមែនប៉ុន្តែរសជាតិឆ្ងាញ់គាត់ប្រកែលីងកសាបប្រៃល្មមអត់ប្រៃពេកក៏អត់សាបពេកដែរមកល្មមញ៉ាំបានបងប្អូននេះជារបៀបវិចនំរបស់បងអ៊ំហើយនឹងមីងនៅខាងខេត្តកំពង់ស្ពឺអឺនំសំយើងហើយគាត់វិចបានល្អមែនទែនហើយក៏អត់ប្រើដូងដូចយើងទេប៉ុន្តែរសជាតិឆ្ងាញ់អរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាការចម្អិនរបស់ខ្ញុំថ្ងៃនេះបងប្អូនកុំភ្លេចជួយ Like Share Comment វីដេអូរបស់ខ្ញុំផងដែរអរគុណ